ថ្ងៃនេះមានការកាត់តុកតុំម្នាក់ចង់ចេញវីដេអូមួយចង់ប្រាប់អ្នកទាំងអស់គ្នាថាល្ងាចមិញហ្នឹងគឺខ្ញុំទៅញ៉ាំសាច់អាំងគឺមានការស្អុយក្បាលសាហាវមើលទៅក្នុងវីដេអូហ្នឹងក៏ដឹងដែរថាហុយក៏គុកហ្មងហើយប៉ះចំខ្ញុំនេះទៅម្ដងប៉ះសក់ថ្មីទេគឺល្មមហ្មងប៉ុន្តែអ្នកទាំងអស់គ្នាឃើញមហូបនឹងតណងហ្នឹងញ៉ាំហើយគឺមានការត្រឡប់មកផ្ទះវិញគឺកក់សក់តែម្ដងយាយទៅសារយូរទៅអ្នកទាំងអស់គ្នាសក់ខ្ញុំមកពេលដែលញ៉ាំសាច់អាំងអីហត់ឬដឹងក្លិនហ្មងតែដឹងអីគឺខ្ញុំបានធ្វើការតែងជាមួយនឹងសាប៊ូកក់សក់ Macarizo Hair Energy ឈុតហ្នឹងគឺគេមានជាមួយនឹង3មុខហ្នឹងសំខាន់ល្អផលខ្លាំងមែនតើគេនេះគឺមានជាមួយនឹងសាប៊ូកក់សក់ក្រែមបតុនហើយមានជាមួយជាភេសរ៉ូមឈុតនេះគឺប្រសំខាន់ទៅលើសក់ឈូអ្នកទាំងអស់គ្នាយករំទៅមករយៈហ្នឹងគឺសក់ខ្ញុំឈូខ្លាំងមែនតើនរសាតែខ្ញុំទៅម្ដងប៉ះសក់ផងអីផងនរសាយើង stress គិតច្រើនផងជំរុញទីមួយគឺយើងត្រូវតែយកជាមួយសាប៊ូណាដែលវាប្រសំខាន់ទៅលើការជ្រុះសក់គឺវាជួយសម្រួលទៅដល់សរសៃសក់របស់យើងធ្វើឲ្យសរសៃសក់របស់យើងហ្នឹងគឺជ្រុះដែរប៉ុន្តែគឺជ្រុះតិចខ្លាំងមែនតើអាឈុតសាប៊ូខ្ញុំប្រើលោកមុននោះហ្នឹងគឺវាប្រសំខាន់ទៅលើសក់ខូចតែលើកនេះគឺចំពោះសក់ដែលគាត់ងាយឈូដល់មកគឺយើងជួយជាមួយជាប្រភេទក្រែមបតុនសក់អានេះគឺមានផ្ទុកជាមួយនឹងកេរ៉ាទីននៅក្នុងនឹងដែលវាជួយធ្វើឲ្យសក់របស់យើងហ្នឹងគឺរលាស់រលោងហើយសំខាន់គឺចុងសក់របស់យើងហ្នឹងគឺមានសំណើមជាងមុនវាអត់ស្ងួតចុងតែគាត់អាចសាលាពណ៌សក់ដូចគ្នាបានដឹងថាចុងសក់ពេលលាបពណ៌ច្រើនគឺស្ងួតមែនតើមកអញ្ចឹងយើងត្រូវតផ្ដោតសំខាន់ទៅលើចុងសក់នេះគឺខ្ញុំធ្វើការលាបហើយគឺខ្ញុំអប់ទុករយៈពេល2-3នាទីទៅគឺអប់ចោលអញ្ចឹងណាយើងទៅសក់របស់ខ្ញុំមកពេលទុកដល់គ្រប់នាទីវាហើយលឿនទឹកចេញមកអ្នកគ្រូដូចតែសៃសូតទុបីតពេលព្រមស្ងួតហើយក៏សក់របស់យើងនៅតលាស់លោងហើយសំខាន់ហ្នឹងគឺក៏អូបហើហ្មងតែពីធ្វើការកាត់សក់ហើយគឺខ្ញុំធ្វើការផ្លុំសក់ផ្លុំប្រហែលជាស្ងួតបាន 20% គឺខ្ញុំធ្វើការដាក់ជាមួយជាប្រភេទវីតាមីនសក់ដែលវាជួយជំនួយទៅដល់សរសៃសក់របស់យើងសក់ខូចសក់បែកចុងសក់ខូចសក់បែកចុងសក់សពងអីប្រើជាមួយស្រោមនេះគឺត្រូវខ្លាំងមែនទែនតែម្ដងរំតើគឺទ្រាប់បងបើសិនជាកាត់សក់ហើយមានអេលីវ៉ាត់ចេះនៅឯហាសក់ជ្រុះគេកុំភ្លេចធ្វើការប្រើប្រាស់ជាមួយជាប្រភេទ Macarizo Hair Energy នេះទេតនីថាបានផលហ្មង